អ្នកពូជអឹងស្មានមេរៀនទី51អំណានសំការធ្វើបោះជីតាខ្ញុំជីតាខ្ញុំមានចង្ការមួយនៅក្រៅផ្ទះគាត់ដាំដំណាំហូបផ្លែនិងបន្លែគ្រប់មុខដូចជាឪឡឹកត្វសក់ល្ពៅជីស្លឹកក្បីជាដើមពេលទំនេរខ្ញុំជួយ ខ្ញុំជួយដកស្មៅពូក ពូន ពូនគោនិងស្រោចទឹកដំណាំជីតាជីដូនខ្ញុំសប្បាយចិត្តណាស់ព្រោះឃើញខ្ញុំចូលចិត្តធ្វើការងារគាត់មានប្រសាសន៍ថាខ្ញុំឧស្សាហ៍ដូចជីតាខ្ញុំដែរខ្ញុំពេញចិត្តនឹងចំការជីតាខ្ញុំណាស់ព្រោះវាផ្ដល់ផលប្រយោជន៍ណាស់ដល់គ្រួសារខ្ញុំហូបចុកបានគ្រប់គ្រាន់អរគុណជំរាបលាអ្នកគ្រូ។